សួស្តីបងប្អូនទាំងអស់គ្នាសួស្តីបងប្អូនណាខ្លះដែលគាត់កំពុងតែស្វែងរកប្រភេទម៉ូតូបន្តិចណាបងណាចូលមកមើលការ live មួយខ្ញុំទាំងអស់គ្នាសិតតែជាប្រភេទម៉ូតូជប៉ុនសំណុំស៊ីនស្អាតបងណាតអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទម៉ូតូបន្តិចកតាពន្ធដែលនាំចូលមកពីប្រទេសជប៉ុនចំតែម្ដងណាគ្រប់ម៉ូដគ្រប់ម៉ាកគ្រប់ស៊េរីបងអាចចូលមើលតាមការ live ឬក៏បងមកដល់ទីតាំងខ្ញុំផ្ទាល់ណាទីតាំងក្រុមហ៊ុននៅខាងលិចសាលាអន្តរទេវីលើផ្លូវ27ណាបងណាទីតាំងក្រុមហ៊ុននៅខាងលិចសាលាអន្តរទេវីលើផ្លូវ27ណាពូអត់ទាន់យកអា STR ណាកាត់មើលអានេះវីដេអូមើលអានេះវិញតម្លៃយើងបងនោះមកនិយាយថាតម្លៃយើងចាប់គាត់យើងចូលទៅគាត់ចាំសិនចាសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទម៉ូតូបន្តិចណាមិនថាប្រភេទម៉ូតូតូចម៉ូតូធំបងអាចchơiមកមើលនៅក្នុងមកមើលផ្ទាល់នៅទីតាំងខ្ញុំគឺនៅខាងលិចសាលាអន្តរទេវីលើផ្លូវ327ណាបងណាម៉ូតូគឺមានច្រើនប្រភេទមែនតើមានប្រភេទម៉ូតូតូចម៉ូតូធំបងគឺតម្លៃវិញសមរម្យគឺថ្លៃខ្លាំងណាស់ហើយជាប្រភេទម៉ូតូកតាពន្ធហើយបងប្អូនដែលគាត់ចង់យកទៅលក់បន្តក្រុមហ៊ុនមានទាំងលក់ដុំលក់រាយហើយយើងទទួលការកម្មង់ណាបងចង់កម្មង់ម៉ូតូគឺយើងអាចធ្វើការកម្មង់បានតាមរយៈម៉ូតូដាក់ជាទូកុងតឺន័រមកតែម្ដងណាបងណាការកូនទាប្រើចង្កឹះលេខមានប្រើចង្កឹះលេខចាំមកប្រភេទកូនទាប្រើចង្កឹះលេខខ្ញុំមិនបានចូលស្តុកទេបងមានតែប្រភេទអូតូប្រភេទជាណូកប់ចង្កឹះលេខអត់តាន់ចូលស្តុកទេណាបងណាមានតែប្រភេទអូតូមានច្រើនអូតូកន្លែងខ្ញុំមានច្រើនណាបងហើយតម្លៃគឺថ្លៃខ្លាំងសមរម្យមែនតើចឹងបងប្អូនដែលគាត់ចង់បានប្រភេទម៉ូតូដែលនាំចូលមកពីប្រទេសជប៉ុនចំតែម្ដងណាបងណាជាប្រភេទម៉ូតូกระดาษពន្ធស៊ីនសណ្ដុំអត់ទាន់ប្រើប្រាស់នៅស្រុកខ្មែរហើយក៏អត់ទាន់ធ្វើគឺមានលក់នៅហាងសាការ៉ាម៉ូតូ shop ទីតាំងនៅខាងលិចសាលាអន្តរទេវីលើផ្លូវ327បងប្អូនទីតាំងក្រុមហ៊ុននៅខាងលិចសាលាអន្តរទេវីលើផ្លូវ327ណាប្រភេទម៉ូតូគឺមានច្រើនម៉ូដច្រើនម៉ាកមែនតើនៅក្នុង stock ផងនិយាយទៅគឺយើងមានម៉ូតូតូចម៉ូតូធំអូតូអង្គញាចង្កឹះលេខហើយនិយាយទៅតម្លៃវិញខ្ញុំមានធានាជូនគឺសមរម្យធូរថ្លៃខ្លាំងមែនតើណានៅក្នុង stock យើងមានចាប់ពីតម្លៃ$350បងមាន$350គឺបងអាចអញ្ជើញមកទិញនៅក្នុងឃ្លាំងខ្ញុំបាននិយាយទៅតម្លៃម៉ូតូគឺយើងមានចាប់ពី$350ណាហើយម៉ូតូដូចខ្ញុំជំរាបបងអញ្ចឹងសិតតែជាប្រភេទសំណុំស៊ីនទាំងអស់សំណុំស៊ីនមួយមកពីស្រុកគេតែម្ដងគឺយើងអត់មានទិញនៅស្រុកខ្មែរលក់អីណាយើងអត់មានទិញនៅស្រុកខ្មែរលក់ទេបងប្អូនសិតតែស៊ីនសំណុំមកពីស្រុកគេបងហើយតម្លៃវិញគឺធូរថ្លៃសមរម្យខ្លាំងបងប្អូនណាបងដែលគាត់ចង់ដឹងព័ត៌មានបន្ថែមបងអាចធ្វើការខមមិនសាកសួរឬក៏បងមកដល់ទីតាំងខ្ញុំផ្ទាល់ណាទីតាំងដូចខ្ញុំជំរាបបងអញ្ចឹងទីតាំងគឺនៅខាងលិចសាលាអន្តរទេវីលើផ្លូវ327ណាបងប្អូនទីតាំងក្រុមហ៊ុននៅខាងលិចសាលាអន្តរទេវីលើផ្លូវ327ណាបងប្អូនToday មានច្រើនណាបង Today ខាងខ្ញុំមានច្រើនគ្រឿងមែនតើណា Today មានប្រើបិចមានប្រើបែនហើយតម្លៃគឺធូរថ្លៃខ្លាំងបងប្អូនណាហើយស្អាតច្រើនណាស់ប្រភេទ Today បងប្អូនហើយសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទ PCX បង PCX ក៏ខាងក្រុមហ៊ុនមានច្រើនដែរណាមានច្រើនមែនតើនៅក្នុង stock បងប្អូនដែលគាត់ត្រូវការ PCX យកទៅប្រើប្រាស់ណាបងណាមានចាប់ពីស៊េរី010រហូតដល់022បង PCX ខាងខ្ញុំគឺមានស៊េរី010ដល់022
hai tên này chun thằng con lập hiệp mà em mà ngang mà xa mà xịn mà sầm nóng mà cũng nát hayพี่จะไอ้ด้านนั้นขับรถนั่งสรีช่างโซนมาใครปีบออกปอมันเหมือนปอกไม้ถ้าก็มันเหมือนปอกปอกแพกเพียงปอกแพกดาวสะอาดนะครับเลยขัดแถวขัดน้องจังมือเต้เวียดเหนียวสรีพี่จะไอ้นี่คือสะอาดครั้งมันแต่นะบอกป้องอ่ะกบเตือ FI เกยโยปัดเลยน่าเอ้ป้องอ่ะกบเตือน่าตอนเกมมาโยไปบอกกบเตือน่าเหลาเย่con môi tờ lại cha con con nhóm miên tờ lại mà rồi chiêng thì rồi chiêng vậy ta miên tam bọc thịt con chẳng có nào bỏ miên tam bọc thịt con bỏ khi giờ ai xô một hai pi nâng mà cả cha con khi giờ ai xô một hai pi nâng tờ lại sam chiêng ấy bông sam chiêng ấy một hai pi bông một hai pi nâng bao chục con trong tay mà đón á bông một hai pi ní cứ chục con trong xịn mau bò hai sam chiêng á tầm lại sam chiêng nèบอกเตียนปอนังม้วยให้มีแบบไฟม้วยปอสอไฟม้วยนี่ปอสอซอมเมอร์กบเตือติดบ้านอดบ้อง2 กิโลให้แต่ไหลเหมือนได้บ้องชาบ้องใหญ่ตื้อกบเตือกิโลวิตาไซส์ประมูลกิโลกิโลสินม้าวบ้องกิโลไซส์ประมูลกิโลนั่นคือกิโลสินโดยทำไมจังมาโตนั่นคือสะอาดคลั่งหมองกบเตือนั่งใหญ่แต่ประเภทมาโตด้วยมาโตทำไมจังบ้อง6 กิโลวิตาต่อไซส์ประมูลกิโลให้สะอาดคลั่งมันแตนนี่บ้องนี่สะอาดระบองใดเชิงไอ้หมาแอมปันขอนท่าประเภทกบเตือนนี่อัดเมียนเดย์ได้นะบองนะแขกประเภทอัดเดย์ได้สะอาดใหญ่เต้ยยังบัดเมื่อเช้าในบองในตาไอ้มาโตนี่วิวมาดูดูไม่จัง6 กิโลวิตาไซส์ประมูลกิโลนะเมียนมวยอัดบองปลาเดย์นะบ้องใหญ่เต้ประเภทผัดแดงยำอัดเมียนเนี่ยเมียนแต่มวยนังอะต้องสต็อกในซาแต่มวยนังเองในซาแต่ตูมนยังลุอ่ะหมองแต่แหลกเมาลุอ่ะแต่แหลกเมาลุอ่ะจังงั้นนะบองตะไล400บ้องกบเตือนนั่งตะไล400กบร้อนไผ่แข็งเอามาจ้าบ้องกบร้อนไผ่แข็งย่อมเมียนสรีโซนดับไหวมวยให้หนึ่งโซนมาไผ่ปีมวยในข้างกลางกบดำใบนั่งร้อนไผ่แข็งนั่งบ้องตะไลเวียเมียนมาไผ่แข็งแต่3 เชียงนะโซนดำใบมาไผ่แข็งโซนมาไผ่ปี3 เชียงยังมีปีเขืองบ้องไอ้กบได้ย่อมไปให้บ้องนี้ปอกไม้ปอซอนั่งนั่งประเภทกบร้อยดับป้าบองเรียสังใบจังนั่งกำลังเวียมร้อยดับกำลังหาวิมินปีนะวิมินร้อยดับวิมินหานะบองนะก็กบชงปลา FI จะบองกบชงปลา FI เมียนจับตีประมวยรอยแผลหมอยเชียงแผลหมอยแผลตัวประมวยรอยจังอะกบชงย่อมเมียนชราเหมือนกันกบชงเผาใบย่อมเนี่ยเผาใบก็เมียนเผาเป็นก็เมียนได้บองใบหรือกบเป็นประเภทกบเตือนั่งใบบ้องกบเตือนั่งใบนะเพศเผาใบกบเตือนั่งเผาใบบ้องกบเตือจังบองในข้อจังบ้านประเภทมันโตมันตักนะบนนั้นมันทำประเภทมันโตมันโตท่อมบองให้ขบหมดขบมาขบสรีแต่มาดอง
គឺមាននៅហាងសាការ៉ាម៉ូតូ shop នេះឯងណាទីតាំងនៅខាងលិចស្លាកអន្តរៈលើផ្លូវ327បងសម្លាញ់ណាទីតាំងក្រុមហ៊ុននៅខាងលិចស្លាកអន្តរៈទេវីលើផ្លូវ327ណាបងពីអាគប់ទឿប្រើបេនចាយអើយចូលជាងរហូតជាអាគប់ទឿប្រើបេនចាយអើយចូលជាងនិយាយទៅបងប្រភេទប្រើបេនប្រើបីវាល្អមួយយ៉ាងម្នាក់ទេណាបងណាដោយសារតែបងមានបញ្ហាហ្នឹងដោយសារតែលើប្រភេទម៉ូតូហ្នឹងវាចេះនិយាយថាជាប្រភេទម៉ូតូវាយ៉ាងម៉េចវាប្រើយូរឬក៏ម៉ូតូហ្នឹងបងឯងទិញអាគប់មកទឹកកតាពុនឬក៏ស្លាកលេខអញ្ចឹងណាតែបើសិនជាប្រភេទម៉ូតូស្លាកលេខកតាពុនរបស់ខ្ញុំនេះខ្ញុំហ៊ានធានាហ្មងសុទ្ធតែស្អាតសំណុំស្អាតប្រើពេនក៏ល្អពេជ្រក៏ល្អដែរបងហើយប្រើពេជ្រស៊ីសាំងតិចជាងពេនណាពេលខ្លះបងទិញអាគប់ប្រើពេនហ្នឹងគេប្រើយូរទៅ4-10ឆ្នាំអីចឹងទៅហើយម៉ូតូវាអត់សូវល្អអត់សូវស្អាតអញ្ចឹងណាបងវាធ្វើអត់ត្រូវជាងខ្លះទៅជាងខ្លះធ្វើទៅវាអត់ត្រូវម៉ូតូហ្នឹងក៏វាមួយយ៉ាងដែរវាអាសាខូចអញ្ចឹងណាតែបើបងយកចេញពីឃ្លាំងខ្ញុំនេះមិនថាបេនមិនថាពេជ្រទេបងគឺល្អប្រើដូចគ្នាព្រោះមកសិតតែស៊ីមសនំណាយើងអត់ទាន់ប្រើអញ្ចឹងយើងដឹងគុណភាពម៉ូតូរបស់យើងចាបងដាវីនសួស្ដីបងសួស្ដីបងសួស្ដីខ្ញុំជំរាបបងអញ្ចឹងណាបើសិនជាបងចង់បានប្រភេទម៉ូតូស្អាតណាសំណុំស៊ីនក្តាប់ពុននាំចូលមកពីប្រទេសជប៉ុនអត់ទាន់មានស្លាកលេខបងអត់ដែលមានបញ្ហាគឺនៅក្រុមហ៊ុនខ្ញុំហើយសាការ៉ាម៉ូតូ shop ហ្នឹងតែម្ដងណាទីតាំងនៅខាងលិចស្លាកអន្តរៈលើផ្លូវ327ណាបងម៉ូតូសិតតែស្អាតនិយាយទៅហ៊ានធានាជូនដល់បងយកទៅប្រើប្រាស់ដឹងតែអែមហ្មងប្រើមួយដឹងមួយណាមិនថាប្រភេទម៉ូតូតូចម៉ូតូធំឯងបងគឺមានច្រើនមែនតើនៅក្នុង stock នេះតែម្ដងណាបងណាបងអាចអញ្ជើញមកដល់ទីតាំងខ្ញុំផ្ទាល់ក៏បានដែរបងសម្លាញ់ទីតាំងនៅខាងលិចស្លាកអន្តរទេវីលើផ្លូវ327ណាបងទីតាំងក្រុមហ៊ុននៅខាងលិចស្លាកអន្តរលើផ្លូវ327ណាបងណាcòn mấy người đi có bắt tỏi không
អូខេណាអញ្ចឹងសម្រាប់បងដែលគាត់ចង់បានម៉ូតូស្អាតសំណុំស៊ីនបងអាចជួយមកដល់ទីតាំងខ្ញុំផ្ទាល់ណាទីតាំងក្រុមហ៊ុននៅខាងលេខស្លាអន្តរទេវីលើផ្លូវ327ណាបងណាបើកលក់ជារៀងរាល់ថ្ងៃបងថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ណាហើយបងចង់ដឹងព័ត៌មានបន្ថែមបងអាចឆាតចូល page ឬក៏មកដល់ទីតាំងខ្ញុំផ្ទាល់ណាទីតាំងនៅខាងលេខស្លាអន្តរទេវីលើផ្លូវ327អូខេឥឡូវខ្ញុំសូមធ្វើការបិទ live ត្រឹមប៉ុណ្ណឹងចាំជួបគ្នានៅបន្តនៅថ្ងៃស្អែកណាបងណាអូខេបាយបាយ